ចាសូមស្វាគមន៍លោកអ្នកជាបន្តមកកាន់វគ្គទី5ហើយនៅក្នុងកម្មវិធីដំណឹងមុនគេចាសវគ្គនេះជាវគ្គកិច្ចសម្ភាសន៍ប៉ុន្តែខណៈនេះសូមអញ្ជើញលោកអ្នកនាងទស្សនានៅលក្ខខណ្ឌងាយងាយដើម្បីទាញយកប្រព័ន្ធទូទូឡាយជាមុនសិនចាសទស្សនវិជ្ជាអាចបង្កើតគណនីទូទូឡាយដោយគ្រាន់តែចូលទៅកាន់ App Store និង Play Store បន្ទាប់មកស្វែងរកពាក្យទូទូឡាយរួចហើយ Download បន្ទាប់មកលោកអ្នកអាចបង្កើត Account ទូទូឡាយដោយចុចលើរូបស្រោមសម្បត្តិនៅខាងស្ដាំបំផុតដែលបង្ហាញកន្លែង Sign In ជួបដំណើរទៅកាន់ Facebook ជាការស្រេចទស្សនវិជ្ជាអាចទស្សនាទូទូឡាយ TV ដោយគ្រាន់តែវិលកូដ93ដើមលោកអ្នកអាចចូលរួមផ្ដល់ជាមតិយោបល់ឬខលចូលរួមជជែកជាមួយពិធីករនិងអ្នកមិនទាំងពីរដោយគ្រាន់តែចូលមកកាន់គណនីទូទូឡាយរបស់ Night TV ដែលមានលេខកូដ93ដើមបាទត្រឡប់មកវគ្គសម្ភាសភ្ញៀវនៅព្រឹកនេះបន្តទៀតបាទអ្វីដែលសំខាន់ត្រង់ថាថ្ងៃនេះហាក់ប្លែកគឺថាក្រុមការងារទៅខាងក្រៅស៊ីតយូឯនោះគឺថាលោកធីរិតបាទជួបសម្ភាសជាមួយលោកបណ្ឌិតផាន់ផល្លាបាទអនុរដ្ឋលេខាធិការក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុដែលប្រធានបទដែលក្រុមការងារសម្ភាសនៅថ្ងៃនេះគឺជជែកជំវិញថាតើការងើបឡើងវិញនៃវិស័យសេដ្ឋកិច្ចកម្ពុជាក្រោយភ្លើងសង្គ្រាមថាតើងើបឡើងយ៉ាងដូចម្តេចបានចឹងជាបន្តសូមស្ដាប់សេចក្តីពិស្ដានៃកិច្ចសន្ទនារវាងលោកជាតិរិទ្ធជាមួយនឹងអាដាមបណ្ឌិតផាន់ផល្លាដូចតទៅបាទលោកដានៀងជាទីមេត្រីវិស័យសេដ្ឋកិច្ចនៅក្នុងប្រទេសកម្ពុជាយើងបានរសារនៅកំណើនមួយដែលគួរឲ្យកត់សម្គាល់ហើយខាងធនាគារអភិវឌ្ឍន៍អាស៊ី ADB ក៏បានចាត់ទុកនៅសេដ្ឋកិច្ចនៅក្នុងប្រទេសកម្ពុជានៃការកំណើនសេដ្ឋកិច្ចមួយដែលមានកំណើនមួយគួរឲ្យកត់សម្គាល់ឬក៏លឿនបំផុតនៅក្នុងតំបន់អាស៊ីនេះហើយវិស័យសេដ្ឋកិច្ចនៅក្នុងប្រទេសកម្ពុជាជាពិសេស ADB ក៏បានចាត់ទុកថាប្រទេសកម្ពុជាជាប្រទេសមួយខ្លាសសេដ្ឋកិច្ចថ្មីនៅក្នុងប្រទេសអាស៊ីខណៈដែលកម្ពុជាកំពុងតែរក្សានៅកំណើនសេដ្ឋកិច្ចមួយដ៏ល្អពិភពលោកទាំងមូលក៏កំពុងតែស្ថិតនៅជួបប្រទះនៅបញ្ហាសេដ្ឋកិច្ចដែលភាពមិនប្រាកដប្រជាដែរប៉ុន្តែយ៉ាងណាកម្ពុជានៅតែរក្សាកំណើនសេដ្ឋកិច្ចមួយដែលគួរឲ្យចាប់អារម្មណ៍និងល្អសម្រាប់ប្រទេសនេះហើយចង់ដឹងថាតើកម្ពុជាបានធ្វើអ្វីខ្លះនិងរៀបចំយុទ្ធសាស្ត្រផែនការយ៉ាងណាខ្លះដើម្បីឲ្យសេដ្ឋកិច្ចកម្ពុជានៅតែរក្សាកំណើនមួយគួរឲ្យកត់សម្គាល់ហើយថាតើកម្ពុជាអាចដើរដល់ប្រទេសមួយដែលដូចអ្វីដែល ADB បានលើកឡើងថាជាខ្លាសេដ្ឋកិច្ចថ្មីនៅអាស៊ីដែរឬទេលោកលានជាទីមេត្រីសូមអញ្ជើញទៅទស្សនានៅបទសម្ភាសន៍របស់ខ្ញុំបាទជាមួយនឹងឯកឧត្តមផាន់ផល្លាដែលជាអនុរដ្ឋលេខាធិការក្រសួងសេដ្ឋកិច្ចអំពីបញ្ហានេះដូចតទៅបាទឯកឧត្តមជំរាបសួរបាទសុខសប្បាយឯកឧត្តមបាទអញ្ជើញឯកឧត្តមខ្ញុំជំរាបសួរឯកឧត្តមផាន់ផល្លាបាទឯកឧត្តមផាន់ផល្លាគឺជាអនុរដ្ឋលេខាធិការក្រសួងសេដ្ឋកិច្ចអរគុណណាស់ឯកឧត្តមដែលបានផ្ដល់ពេលវេលាផ្ដល់បទសម្ភាសន៍ជាមួយទូទស្សន៍ Night TV នៅថ្ងៃនេះឯកឧត្តមតំណាងក្នុងខ្ពស់របស់ឯកឧត្តមទេសរដ្ឋមន្ត្រីផងដែរអរគុណឯកឧត្តមដែលស្ថិតនៅក្នុងវេទិកានេះខ្ញុំនឹងជជែកជាមួយឯកឧត្តមពីរឿងសេដ្ឋកិច្ចដែលពិភពលោកទាំងមូលខ្ញុំគិតថាជាពិសេសប្រទេសនៅក្នុងតំបន់អាស៊ីប្រកាសជាបានយល់ពីកម្ពុជាហើយជាពិសេស ADB ក៏បានវិនិយោគទៅលើការកំណើនសេដ្ឋកិច្ចនៅក្នុងប្រទេសកម្ពុជាដែលរក្សាបាននៅក្នុងរង្វង់ 7% ហើយជាពិសេសនឹងទូបីជាពិភពលោកស្ថិតនៅក្នុងភាពមិនច្បាស់លាស់នៅក្នុងសេដ្ឋកិច្ចមួយចំនួនតែកម្ពុជានៅតែរៀងរងមកឯកឧត្តមខ្ញុំចង់សួរឯកឧត្តមថាតើមានកត្តាអីដែលកម្ពុជាយើងនៅតែរក្សាកំណើនសេដ្ឋកិច្ចមួយដែលគួរឲ្យចាប់អារម្មណ៍បាទជាដំបូងខ្ញុំសូមជម្រាបថា
សម្រាប់ប្រទេសកម្ពុជាយើងនេះដោយប្អូនបាននិយាយបាញ់មិញគឺយើងក្នុងរយៈពេលទស្សវត្ស2ទស្សវត្សកន្លងមកនេះគឺកម្ពុជាយើងសម្រេចបាននៅកំណើនសេដ្ឋកិច្ចមួយដែលហៅថាខ្ពស់បាទក្នុងរយៈពេល2ទស្សវត្សនេះគឺជារួមយើងមានកំណើនប្រហែលជា 7% អ្វីដែលយើងសម្រេចបានកំណើននេះគឺថាកត្តាដែលសំខាន់សម្រាប់យើងនោះគឺកត្តាសន្តិភាពស្ថិរភាពនយោបាយបាទហើយនិងស្ថិរភាពម៉ាក្រូសេដ្ឋកិច្ចបាទកត្តាធំធំទាំងអស់នេះយើងអាចសម្រេចបាននៅកំណើនសេដ្ឋកិច្ចខ្ពស់បែបនេះខ្ញុំចង់ជំរាបដែរថាអ្វីដែលជាមួយនឹងកំណើនខ្ពស់ 7.7% ក្នុងមួយឆ្នាំនេះជាមធ្យមយើងអត្រាប្រាក់របស់យើងក៏មានស្ថិរភាពល្អហើយចំណុចសំខាន់មួយទៀតនោះគឺអតិផរណាអតិផរណានេះគឺយើងរក្សាបាននៅក្នុងកម្រិតមួយដែលទាបបាទក្នុងរង្វង់ប្រហែលជា 3% បាទជួនកាលអាចទាបជាងនេះផងបាទក្នុងមួយឆ្នាំអញ្ចឹងបានន័យថាកំណើនខ្ពស់ស្ថិរភាពអត្រាប្រាក់ប្រាក់ហើយនឹងអតិផរណាទាបបាទឆ្នាំ2018ផលិតផលក្នុងស្រុកសម្រាប់ប្រជាជនម្នាក់ដែលគាត់រកចំណូលបានគឺថារកបានជាង1431ដុល្លារ2017 2018នឹងឡើងបន្តទៀតអៃដាំមានការប្រៀបធៀបអាចជំរាបបានប្រមាណឆ្នាំចុងក្រោយនេះយើងមានការឡើងពីមួយឆ្នាំទៅមួយឆ្នាំយ៉ាងណាដែរអៃដាំបានបើករាប់ពីអៃដាំអាចចាំបានពី2012ឬក៏2013កន្លងមកនិយាយចេះស្រួលស្ដាប់ជាងប្រហែលជាយើងអាចគិត10ឆ្នាំចុងក្រោយនេះបាទបាទគឺគេហៅថា GDP per capita នេះគឺឬក៏ចំណូលបាទចំណូលក្នុងម្នាក់គឺបានកើនឡើងពីឆ្នាំក្នុង10ឆ្នាំនេះគឺកើនឡើងទ្វេដងទី2800ដុល្លារប្រហែលជា800ដុល្លារក្នុង10ឆ្នាំមុន10ឆ្នាំមុនបាទឥឡូវនេះគឺឆ្នាំ2018នេះគឺកើនឡើងដល់ប្រហែលជា1560មានន័យថា10ឆ្នាំកើនឡើងទ្វេដងគឺឡើងពាក់កណ្ដាលបាទគួរឲ្យចាប់អារម្មណ៍អៃដាំអៃដាំខ្ញុំក៏ចង់បានដែរមនុស្សពេលដែលកំណើនប្រជាពលរដ្ឋគាត់មានចំណូលច្រើនពីព្រោះថាខ្ញុំធ្លាប់អានគោលនយោបាយ policy របស់រដ្ឋាភិបាលហើយថាក្នុងឆ្នាំ2030ខាងមុខយើងមានគោលនយោបាយមួយគឺថាដើម្បីឲ្យខ្លាយជាប្រទេសមួយខ្លាយជាប្រទេសដែលមានចំណូលមធ្យមកម្រិតខ្ពស់បាទអៃដាំថាតើយើងអាចទៅរួចទេអៃដាំឬក៏គាត់ថាយើងបានខិតខំប្រឹងធ្វើវាឲ្យអស់លទ្ធភាពទោះបីជាយ៉ាងណានោះជាគោលនយោបាយបាទតាមពិតនេះជាទឹកដៅជារបស់សម្ដេចបាទជួរនាយករដ្ឋមន្ត្រីបាទដែលលោកបានដាក់ចេញថាប្រទេសកម្ពុជាយើងត្រូវតែខ្លាយទៅជាប្រទេសមានចំនួនមជ្ឈមកម្រិតខ្ពស់បាទនៅឆ្នាំ2030ហើយមានជាប្រទេសដែលអភិវឌ្ឍនៅឆ្នាំ2050កិច្ចការងារនេះគឺថាទាមទារឲ្យយើងរក្សាបាននូវកំណើនមួយដែលខ្ពស់ហើយអ្វីដែលយើងបានឃើញកន្លងមកនេះគឺថាយើងនៅតែអាចរក្សាបាននៅក្នុងរង្វង់ 7% នេះបាទហើយសម្រាប់ឆ្នាំនេះទៀតសោតគឺឆ្នាំ2018នេះខ្ញុំចង់ជម្រាបដែរថាយើងប្រហែលជាអាចកើនឡើងខ្ពស់ជាង 7% សម្រាប់2018នេះបាទតាមអ្វីដែលជាតួលេខបង្ហាញសម្រាប់6ខែដើមឆ្នាំអៃដាំអាចលើកឧទាហរណ៍បញ្ជាក់ផងទេមើលទៅអៃដាំដូចច្បាស់ថាអាចនឹងឡើងខ្ពស់បាទអ្វីដែលយើងឃើញថាមានការប្រសើរឡើងនោះគឺសម្រាប់ឆ្នាំនេះគឺយើងឃើញថាមានកំណើននៅក្នុងវិស័យសំណង់ក៏ខ្ពស់បាទរក្សាខ្ពស់វិស័យកាត់ដេរដែលជាវិស័យមួយធំសម្រាប់សេដ្ឋកិច្ចយើងបាទបើធៀបជាមួយឆ្នាំមុន6ខែឆ្នាំមុនគឺឆ្នាំនេះគឺមានកំណើនខ្ពស់ជាងឆ្ងាយបាទហើយនៅវិស័យផ្សេងៗទៀតដែលជាពិសេសវិស័យទេសចរក៏មានកំណើនខ្ពស់ជាងឆ្នាំមុនដែរតែជាវិស័យទាំងនេះជាវិស័យដែលគេហៅថាដឹកមុខដឹកកំណើនអញ្ចឹងបើសិនវិស័យនេះកើនខ្ពស់បានន័យថាកំណើនសេដ្ឋកិច្ចសម្រាប់
ឆ្នាំ2018នេះអាចមានននេការអាយដាមសេដ្ឋកិច្ចកម្ពុជាសសរស្តម្ភរបស់កម្ពុជាដែលសំខាន់បំផុតនោះគឺពឹងផ្អែកទៅលើកសិកម្មឧស្សាហកម្មទេសចរហើយនិងសំណង់នេះអាយដាមតើក្នុងវិស័យទាំង4នឹងអាយដាមមើលសង្កេតមើលបច្ចុប្បន្នតើវិស័យណាកំពុងតែឡើងខ្ពស់ហើយហើយវិស័យណាដែលកំពុងតែស្ថិតនៅត្រឹងឬក៏យើងអាចថាឡើងទាំងព្រមទាំង4តែម្ដងឬក៏យ៉ាងម៉េចដែរដល់ខ្ញុំចង់ជំរាបចេះថាជាសេដ្ឋកិច្ចរបស់កម្ពុជាយើងដោយសារការកំណើនខ្ពស់នៅក្នុងរយៈពេល2ទសវត្សរ៍កន្លងមកនេះបាទគឺសេដ្ឋកិច្ចយើងបានឈានដល់កម្រិតមួយថ្មីបាទអ្វីដែលលោកបានមានសាសម្ញមិញពាក់ព័ន្ធជាមួយនឹងគេហៅថាសសរស្ដំបាទសសរស្ដំសសរស្ដំនៃកំណើនសេដ្ឋកិច្ចនេះដែលយើងនិយាយថាមានវិស័យកាត់ដេរវិស័យកសិកម្មវិស័យទេសចរហើយនិងវិស័យសំណង់នេះបាទឥឡូវនេះគឺថាវិស័យទាំងអស់នេះតាមពិតវានៅតែជាវិស័យអតិភិបជួយដដែលបាទប៉ុន្តែយើងឃើញថាអ្វីដែលខ្ញុំបានជម្រាបមិញថាវិស័យសេដ្ឋកិច្ចយើងបានឈានដល់កម្រិតថ្មីឬក៏យើងអាចនិយាយបានថាវាចូលដល់ take off ហក់ឡើងបាទបាទហក់ឡើងហើយហក់ឡើងនេះគឺហក់ឡើងមិនធម្មតាគឺហក់ឡើងប្រកបដោយចលភាពទៀតបាទមានជា dynamic បាទអញ្ចឹងនៅក្នុងនេះខ្ញុំចង់ជម្រាបថាចេះថាកាលមុនយើងគិតថាកសិកម្មកសិកម្មយើងកាលមុនយើងធ្វើដើម្បីគ្រាន់តែថាហូបនៅក្នុងគ្រួសារហើយគ្រប់គ្រាន់បាទប៉ុន្តែកសិកម្មឥឡូវនេះគឺមិនមែនជាកសិកម្មសម្រាប់តែហូបឬសម្រាប់តែគ្រប់គ្រងក្នុងគ្រួសារទេវាទៅជាកសិឧស្សាហកម្មហើយនិងកសិពាណិជ្ជកម្មបាទដូចជាកន្លងមកនេះយើងឃើញថាឆ្នាំ2017កន្លងទៅនេះយើងនាំចេញអង្ករជា600,000តោនបាទហើយយើងមានកស៊ូយើងមានដំឡូងមីរាប់លានតោនដែលយើងអាចផលិតបាននៅក្នុងវិស័យឧស្សាហកម្មជារួមកាលមុនយើងគិតថាកាត់ដេរវាធំហ่ะបាទហើយជាការពិតសប្តាហ៍នេះកាត់ដេរក៏នៅមានទំហំធំដែរបាទប៉ុន្តែទំនឹងខ្ញុំចង់បញ្ជាក់ថាឧស្សាហកម្មផ្សេងផ្សេងទៀតបានកើតឡើងបានកំពុងរីកដុះដាលនៅក្នុងកម្ពុជាយើងដែលនៅក្នុងនេះយើងឃើញថាក្នុងប្រហែលឆ្នាំកន្លងមកនេះគឺមានឧស្សាហកម្មដូចជាការផលិតគ្រឿងសំណង់ជំនួសការនាំចូលបាទការផលិតនៅទំនិញមួយចំនួនដូចជាម៉ូតូស្អីៗនេះគឺចំនួនការនាំចូលដែរការផលិតទំនិញដូចជាភេសជ្ជៈម្ហូបអាហារដែលយើងបាទនេះក៏ឃើញច្រើនដែរបាទហើយមួយទៀត2 3ទៀតនោះគឺឧស្សាហកម្មអេឡិចត្រូនិកឧស្សាហកម្មបង្គំហើយឧស្សាហកម្មទាំងអស់នេះជាប្រភេទឧស្សាហកម្មដែលនាំចេញបាទហើយអ្វីដែលយើងឃើញថាហើយយើងសួរថាចុះហេតុអីយើងមើលយ៉ាងម៉េចបានដឹងថាឧស្សាហកម្មនឹងវាកើនឡើងបាទបាទយើងមើលតាមតួលេខនៃការនាំចេញព្រោះកាលមុននេះបើយើងធៀបប្រហែលជា10ឆ្នាំមុនខ្ញុំនិយាយ10ឆ្នាំនេះចុះបាទគឺកាត់ដេបើធៀបនៅក្នុងតួលេខការនាំចេញទាំងមូលគឺមានប្រហែលជា 88% បាទនៃការនាំចេញទាំងមូលសរុបបាទសរុបសម្រាប់ឆ្នាំ2017កន្លងទៅនេះគឺកាត់ដេធ្លាក់សល់តែ 72% ទេបាទប៉ុន្តែឧស្សាហកម្មទំនិញឬក៏ពីប្រភេទឧស្សាហកម្មផ្សេងទៀតបានកើនឡើងពីប្រហែលជា 8% នៅក្នុង10ឆ្នាំកន្លងទៅឆ្នាំ2017នេះគឺប្រហែលជា 22% ឡើងមិនមែនទ្វេចង់3 4ដង3ដងបាទហ៊ឹមជិត3ដងបាទអាយដាមចាប់អារម្មណ៍ខ្ញុំចង់ពីអារម្មណ៍មួយលើវិស័យសំណង់ដែលអាយដាមមានប្រសាសន៍មិញហ្នឹងគឺការកើនឡើងដែរនិយាយរួមទៅសំណង់បើមើលនៅភ្នែកគេប្រកាសជាដឹងថាប្រទេសកម្ពុជាយើងកំពុងតែមានការវិវត្តស្រួលមើលជាងគេអាយដាមខ្ញុំធ្លាប់មើលរបាយការណ៍មួយរបស់ក្រសួងដែនដីថាគាត់ដែលវិស័យសំណង់ផ្ដល់ការងារឲ្យដល់ប្រជាជនខ្មែរជាង260,000នាក់ជិត300,000នាក់ទៅហើយនៅព្រំពេញជាង130,000នាក់អាយដាមមើលឃើញកត្តាសំខាន់នៅក្នុងវិស័យនេះសម្រាប់អភិវឌ្ឍសេដ្ឋកិច្ចក្នុងប្រទេសកម្ពុជាយើងយ៉ាងណាដែរអាយដាមក្នុងនាមអាយដាមជាអ្នកសេដ្ឋកិច្ចឬក៏បាទ
ជារួមគឺវិស័យសំណង់ជាវិស័យមួយដែលយើងគិតថាវិស័យសំខាន់សម្រាប់ប្រទេសយើងហើយអ្វីដែលក្រៅពីការងារនោះគឺយើងឃើញថាវិស័យនេះគឺបានផ្ដល់នៅមិនមែនថាការងារធ្វើសំណង់ឯងបើសំណង់ពេលខ្លះជាសំណង់ស្ថាគារឬក៏សំណង់ឯនេះគឺពេលដែលចប់ទៅគឺបានបន្តនៅបន្តផ្ដល់ការងារជូនប្រជាពលរដ្ឋយើងបន្តទៀតប៉ុន្តែអ្វីដែលខ្ញុំឃើញនៅក្នុងរយៈពេលប្រហែលឆ្នាំកន្លងមកនេះគឺថាយើងឃើញមាននិន្នាការមួយគឺការផលិតនៅសម្ភារៈសំណង់ដែលកាលមុនយើងនាំពីគេមកបាទដូចជាស៊ីម៉ង់ដូចជាបំពង់ទីបអីនេះហូហែគឺថាយើងកាលមុនយើងនាំពីគេមកទាំងអស់បាទប៉ុន្តែឥឡូវនេះគឺឧស្សាហកម្មនេះកំពុងតែមានការកើតឡើងនៅក្នុងប្រទេសកម្ពុជាជំនួសការនាំចូលអញ្ចឹងវិស័យនេះគឺថាក្រៅពីការជំរុញការងារឲ្យប្រជាពលរដ្ឋធ្វើទាំងការងារសំណង់ទាំងការងារក្រៅសំណង់វាបាននាំមកនៅគេហៅថាការផលិតជំនួសការនាំចូលដែរការផលិតនេះគឺជាកិច្ចការមួយដែលល្អសម្រាប់ធ្វើយ៉ាងណាឲ្យផ្សៃឧស្សាហកម្មយើងទាំងមូលមានភាពគេថា diversify បានថាវាមានពិភពកម្មឲ្យធំជាងមុនបាទអាយដាមបើស្ដាប់ទៅឃើញថាវិស័យជាច្រើនដែលយើងមានការប្រែប្រួលជាពិសេសគឺយើងរក្សាបាននៅការយឺរំការវិវត្តទៅមុខជានិច្ចជាបន្តបន្ទាប់ខ្ញុំចង់ដឹងដែរពីវិស័យទាំងអស់នោះការវិវត្តវាក៏អាស្រ័យទៅលើកត្តាអ្នកវិនិយោគនៃការរួមផ្សំដែរទាំងវិនិយោគក្នុងស្រុកទាំងក្រៅស្រុកទាំងអស់អាយដាមក្រសួងសេដ្ឋកិច្ចជាពិសេសស្ថាប័នពាក់ព័ន្ធរបស់រដ្ឋាភិបាលតែម្ដងយើងមានកត្តាយើងបានធ្វើនៅផែនការឬក៏ការងារយ៉ាងណាដើម្បីបង្កលក្ខណៈងាយស្រួលដល់ពួកគាត់សម្រាប់តាក់ទាញតវិនិយោគមកក្នុងប្រទេសកម្ពុជាអីឧត្តមបាទជារួមការតាក់ទាញវិនិយោគនេះគឺយើងតែងតែរាជរដ្ឋាភិបាលកម្ពុជាតែងតែចាត់ទុកការវិនិយោគទាំងក្នុងស្រុកនិងក្រៅស្រុកនេះគឺជាការងារសំខាន់សម្រាប់ជំរុញកំណើនសេដ្ឋកិច្ចផ្ដល់ការងារជួយប្រជាពលរដ្ឋហើយនិងផ្ដល់ប្រាក់ចំណូលជួយប្រជាពលរដ្ឋបាទយើងពិនិត្យមើលអ្វីដែលរដ្ឋាភិបាលបានធ្វើនេះគឺថាយើងពិនិត្យមើលថាតើអ្វីខ្លះដែលជាតម្រូវការរបស់អ្នកវិនិយោគបាទនៅក្នុងរយៈពេលកន្លងមកនេះគឺច្បាប់វិនិយោគយើងបានផ្ដល់នៅគេហៅថាការលើកទឹកចិត្តមួយចំនួនធំសម្រាប់តាក់ទាញអ្នកវិនិយោគមកប្រទេសកម្ពុជាបាទប៉ុន្តែការផ្ដល់នៅការលើកទឹកចិត្តនោះសម្រាប់10ឆ្នាំមុន15ឆ្នាំមុនគឺវាត្រឹមតែរាសាបាទរបបពេលនោះបាទបាទសេដ្ឋកិច្ចទំហំសេដ្ឋកិច្ចនិងគេហៅថារចនាសម្ព័ន្ធសេដ្ឋកិច្ចពេលនោះវាចង់បាទប៉ុន្តែសម្រាប់ពេលឥឡូវនេះគឺវាផ្សេងដោយសារសេដ្ឋកិច្ចយើងរចនាសម្ព័ន្ធក៏មានការផ្លាស់ប្ដូរកម្រិតនៃសេដ្ឋកិច្ចយើងក៏ឡើងខ្ពស់អញ្ចឹងអ្វីដែលរដ្ឋាភិបាលបានធ្វើគឺថាយើងតែងតែកែសម្រួលបាទហើយដោះស្រាយនៅបញ្ហាចាក់ស្ដែងដែលវិនិយោគិនក៏ជួបប្រទះបាទខ្ញុំនៅក្នុងបរិបទសប្ដថ្ងៃនេះគឺថាអ្វីដែលយើងនឹងធ្វើគឺយើងនឹងមានការកែសម្រួលច្បាប់វិនិយោគរបស់យើងបាទបាទហើយកែសម្រួលនេះគឺថានឹងផ្ដល់នៅការលើកទឹកចិត្តថ្មីថ្មីបន្ថែមទៀតសម្រាប់អ្នកវិនិយោគដែលត្រូវនឹងអ្វីជាស្ថានភាពសេដ្ឋកិច្ចរបស់យើងដូចជាការផ្ដល់ការលើកទឹកចិត្តសម្រាប់ការតាក់ទាញវិនិយោគដែលមានតម្លៃខ្ពស់ដែលប្រើប្រាស់ចៃវិជាអញ្ចឹងទីហោនេះគឺថាយើងនឹងផ្ដល់យើងនឹងតាក់ទាញគាត់មកជាមួយនឹងរចនាសម្ព័ន្ធសេដ្ឋកិច្ចថ្មីតម្រូវការនៃហេដ្ឋារចនាសម្ព័ន្ធតម្រូវការរបស់អ្នកវិនិយោគិនក៏ខុសពីមុនដែរដោយសារថាកាលមុនផ្លូវយើងតូចផែយើងរាក់បាទកប៉ាល់តូចបាទក៏អាចចូលមកបានប៉ុន្តែសម្រាប់អនាគតគឺយើងត្រូវការផ្លូវធំផែទឹកជ្រៅបាទបាទហើយកប៉ាល់ធំដើម្បីធ្វើយ៉ាងណាឲ្យ
ការនាំចេញចូលទំនិញនេះវាមានវាថោកអញ្ចឹងហើយបានជានៅក្នុងពេលថ្មីថ្មីនេះគឺក្នុងរយៈពេល2ឆ្នាំ3ឆ្នាំកន្លងទៅនេះរាជរដ្ឋាភិបាលបានសម្រេចជាឧទាហរណ៍ដូចថាបានសម្រេចកសាងនៅកាហេតថា expressway បាទផ្លូវលឿនលឿនពីភ្នំពេញទៅខេត្តព្រះសីហនុកសាងនៅផែទឹកជ្រៅផែកំពង់សោមយើងនេះបាទផែស្វាយ័តនេះហ្នឹងកំពង់សោមគឺកសាងរហូតដល់14ម៉ែត្រដែលអាចឲ្យនាវាធំធំទឹកទំនិញចូលមកបានបាទហើយនឹងទំនឹងគឺយើងក៏បានពង្រីកផ្លូវដែលជាផ្លូវសំខាន់សំខាន់ដូចជាផ្លូវលេខ5ផ្លូវជាតិលេខ5បាទផ្លូវជាតិលេខ1នេះក៏ជានៅក្នុងផែនការនៃការពង្រីកដើម្បីធ្វើយ៉ាងណាឲ្យការដឹកជញ្ជូនទំនិញនេះវាបានកាលណាផ្លូវធំដឹកបានលឿនបាទហើយដឹកស្រួលជាងមុនបាទកាត់ហើយថោកជាងមុនបាទជាមួយគ្នានេះចំណុចមួយដែលខ្ញុំឃើញយើងរដ្ឋាភិបាលបានធ្វើឲ្យសម្ដេចបានដាក់ចេញហើយគឺការទម្លាក់នៅថ្លៃអគ្គិសនីបាទសម្រាប់ឆ្នាំ2019ទៅគឺថ្លៃអគ្គិសនីទាំងអ្នកប្រើប្រាស់នៅក្នុងលំនៅឋានទាំងអ្នកប្រើប្រាស់ជាប្រភេទឧស្សាហកម្មនិងបាទនឹងទៀតជាងមុនបាទសម្រាប់19 20ហើយនឹងទម្លាក់បន្តបន្តទៀតសម្រាប់ទៅថ្ងៃអនាគតបាទប៉ុន្តែទៅនឹងយើងឃើញថានេះវាជាយើងហៅថាហេដ្ឋារចនាសម្ព័ន្ធផ្នែករឹងបាទបាទប៉ុន្តែផ្នែកទុនបាទដូចជាពាក់ព័ន្ធនឹងការសម្រួលវិជ្ជាកម្មនេះក៏យើងកំពុងតែគិតគូរសម្រួលដែរហើយនឹងកាត់បន្ថយឲ្យបានជាអតិបរមានៅគេហៅថាកម្រៃទាំងផ្លូវការនិងមិនផ្លូវការដែលកំពុងកើតមានឡើងមកហើយនេះគឺយើងកំពុងតែយើងបានកាត់បន្ថយមកហើយហើយនឹងបន្តកាត់បន្ថយទៀតអន្ទឹមហ្នឹងក៏យើងត្រូវរៀបចំរៀបថាការសម្រួលវិជ្ជាកម្មដើម្បីធ្វើយ៉ាងណាឲ្យអ្នកដែលគាត់នាំចេញនាំចូលហ្នឹងមានភាពស្រួលជាងមុនបាទល្អការនាំចេញនាំចូលហ្នឹងគឺល្អប្រសើរជាងមុនអញ្ចឹងយើងសម្រួលនៅនីតិវិធីបាទនៅស្ថាប័នរីស្អីនេះគឺកំពុងតែសិក្សាហើយនឹងតិចទៀតនឹងដាក់ផែជាអាចដាក់ចេញរៀបថាបាទដាក់ចេញនៅវិធានការច្បាស់លាស់ធ្វើយ៉ាងណាឲ្យអ្វីដែលជាគេហៅថារបាំងនេះដល់ដល់ការនាំចេញនាំចូលនេះគឺឲ្យកាត់បន្ថយបានតិចបំផុតឲ្យបានច្រើនបំផុតបាទនៅសល់តិចបំផុតស្ដាប់តាមប្រសាសន៍ឯដំទៅឯខាងក្រសួងរដ្ឋាភិបាលបានដឹងច្បាស់អំពីតម្រូវការរបស់អ្នកវិនិយោគនិងបានធ្វើកិច្ចការងារជាច្រើនដើម្បីបង្កលក្ខណៈងាយស្រួលដល់អ្នកវិនិយោគទន្ទឹមនឹងនឹងឯឧត្តមក៏មានការលើកឡើងដែរខ្ញុំចង់សួរឯដំតែម្ដងពីព្រោះថានៅពេលដែលមានការវិនិយោគពេលខ្លះគេបានបន្ទោសថាច្បាប់ឬក៏នីតិវិធីមួយចំនួនហាក់បីដូចជានៅធូររលុងដែលធ្វើឲ្យអ្នកវិនិយោគខ្លះมันបានអនុវត្តឲ្យបានល្អអេដាមមានវិធានការអេដាមមានភាសាខ្លះហើយថាយើងធ្វើតាមកលៈកលៈបាទអញ្ជើញអេដាមជារួមធម្មតាប្រទេសដែលកំពុងអភិវឌ្ឍដូចយើងនេះគឺជាការពិតនៅមានបញ្ហាមួយចំនួនដែលយើងត្រូវដោះស្រាយឧទាហរណ៍ដូចលោកបានលើកមិនមែនគឺថាពេលខ្លះការអនុវត្តច្បាប់ឬក៏ការអនុវត្តនេះនឹងគឺមិនទាន់មានភាពស្មើគ្នាប៉ុន្តែការងារនេះគឺយើងកំពុងតែអនុវត្តឧទាហរណ៍ខ្ញុំចង់លើកពាក់ព័ន្ធជាមួយនឹងការយកពុនបាទបាទច្បាប់ពុនដានេះគឺនៅក្នុងរយៈពេល5ឆ្នាំកន្លងមកនេះគឺថាទាំងផ្នែកកយទាំងផ្នែកពុនដាគឺយើងបានធ្វើការងារកែតម្រង់មួយស៊ីជម្រៅហើយទាំងក្នុងផ្នែកកយគឺយើងឃើញថាការនាំចេញនាំចូលទំនិញមានភាពល្អប្រសើរជាងមុនប៉ុន្តែអន្ទឹមហ្នឹងនៅក្នុងខាងផ្នែកពុនដាក៏យើងឃើញថាមានការគេហៅថាការគោរពនៅច្បាប់បាទគឺមានលក្ខណៈល្អប្រសើរជាងមុនអ្នកបងពុនគឺមានអាយបតចង់បងពុនជាងមុនបាទហើយពុនដាគឺថាយើងបានធ្វើការចោះនៅបែរណាចោះធ្វើសោភនកម្មបាទធ្វើសោភនកម្មធ្វើអីនេះគឺគ្រប់ក្រុមហ៊ុន
ដែលគាត់ត្រូវបងប្អូននេះហើយជាលទ្ធផលនៃការងារទាំងអស់នេះគឺយើងឃើញថាចំនួនថវិការដ្ឋនៅក្នុងរយៈពេល5ឆ្នាំនេះបានកើនឡើងជាង2ដងប្រជាងបាទកើនឡើងពីប្រហែលជា2000លានជាងនៅក្នុងឆ្នាំ2018នេះគឺយើងគិតទៅប្រហែលជាដល់4.7000លានដុល្លារអញ្ចឹងវាកើនឡើងជាង2ដងបាទហើយខ្ញុំគិតថាការបេបថាចន្លោះប្រហោងឬក៏កន្លែងណាដែលយើងមិនទាន់បានធ្វើនេះយើងនឹងខិតខំបាទពង្រឹងបន្តទៀតដើម្បីធ្វើយ៉ាងណាឲ្យការអនុវត្តច្បាប់ក៏ដូចជាការអនុវត្តនៅបទដ្ឋានឬក៏ច្បាប់លិខិតបទដ្ឋានផ្សេងបានប្រព្រឹត្តទៅដោយរលូនបាទអៃដមមិញនេះខ្ញុំបានស្ដាប់ប្រសាអៃដមពីការធ្វើយ៉ាងណាយើងបង្ហាញពីគុណសម្បត្តិរបស់យើងក្នុងការតេទៀងអ្នកវិនិយោគមកយើងខំជួយជ្រោមជ្រែងខ្ញុំក៏ចង់បានបញ្ហាប្រឈមខ្លះដែរដមបើសិនជាអៃដមអាចលើកឡើងថាតើយើងនៅមានបញ្ហាប្រឈមណាមួយដែលយើងថាត្រូវដោះស្រាយពីព្រោះអៃដមមានប្រសាយប្រទេសកំពុងអភិវឌ្ឍវាគ្មានដំណាល្អគ្រប់ដោតទេអៃដមបាទអញ្ជើញជារួមយើងឃើញថាបញ្ហាប្រឈមយើងក៏នៅមានមួយចំនួនដែរហើយខ្ញុំបានលើកបាញ់ហើយឧទាហរណ៍ថាបើយើងធៀបទៅថ្លៃភ្លើងយើងនៅខ្ពស់ជាងប្រទេសជិតខាងបាទមួយចំនួនដែរនៅក្បែរយើងនេះហើយនេះគឺជាកត្តាមួយដែលធ្វើឲ្យអ្នកវិនិយោគិនខ្លះគាត់មានភាពតែថាដោយសារភ្លើងយើងខ្ពស់អញ្ចឹងបើសិនឲ្យគាត់វិនិយោគស្អីដែលពាក់ព័ន្ធនឹងការប្រើប្រាស់ភ្លើងច្រើនណាគាត់ប្រហែលជាពិបាកមកស្រុកខ្មែរបាទអញ្ចឹងហើយបានយើងយល់ពីបញ្ហានេះយើងដាក់ចេញនៅការទម្លាក់ថ្លៃបាទទម្លាក់ថ្លៃភ្លើងបាទទៅនេះគឺយើងឃើញមានបញ្ហាមួយចំនួនទៀតដូចជាបញ្ហាគេហៅថាហេដ្ឋារចនាសម្ព័ន្ធក៏យើងប្រឹងដោះស្រាយមិនហើយបាទហើយបញ្ហាទាំងគេហៅថាស្ថាប័នក៏យើងកំពុងតែពិនិត្យហើយនឹងបានដាក់ចេញនៅវិធានការមួយចំនួនហើយខ្ញុំបានជំរាបមិញដែរពាក់ព័ន្ធជាមួយការសរុបរដ្ឋកម្មគឺយើងបើយើងធៀបទៅយើងក៏នៅមានបញ្ហាខ្លះដែរមិនមែនថាយើងល្អ 100% ប៉ុន្តែយើងខិតខំបាទប្រឹងប្រែងធ្វើយ៉ាងណាឲ្យការសម្រួលប្រតិកម្មនេះវាបានចំណុចមួយទៀតដែលខ្ញុំចង់លើកដែរគឺកម្ពុជាយើងគឺនៅខ្វះគេហៅថាពលករដែលមានជំនាញច្បាស់លាស់បាទហើយនេះគឺជាចំណុចមួយដែលយើងឃើញថាឧស្សាហកម្មដែលគាត់មកក្នុងពេលរយៈពេលពីឥឡូវរហូតដល់4 5ឆ្នាំឬក៏ទៅអនាគតនេះគឺជាឧស្សាហកម្មប្រភេទដែលត្រូវការជំនាញបាទអញ្ចឹងហើយយើងបានដោះស្រាយបញ្ហានឹងដែរតាមយើងបាទយើងបានជារួមគឺនៅក្នុងថវិការដ្ឋយើងបានបង្កើនថវិការដ្ឋសម្រាប់វិស័យបដោះបដានេះបានច្រើនហើយជារួមវិស័យអប់រំក៏យើងបានបង្កើនច្រើនវិស័យបដោះបដាក៏យើងបានបង្កើនច្រើនប៉ុន្តែយើងនៅមានបញ្ហានេះដែលយើងត្រូវតែបន្តដោះស្រាយដោយសារថាជំនាញរបស់យើងនេះបើយើងនិយាយត្រង់ទៅយើងអត់ទាន់បានគ្រប់ទេសម្រាប់តម្រូវការបាទអត់ទាន់គ្រប់ទេបាទអញ្ចឹងហើយយើងបន្តដោះស្រាយការងារតទៀតបាទបាទអៃដមថ្ងៃនេះខ្ញុំបានជួបអៃដមហើយខ្ញុំក៏សង្ឃសួរសំណួរមួយទៀតអៃដមបន្ថែមទៀតថាដោយសារតែអៃដមប្រកាសជាបានជ្រាបហើយថា ADB បានវិតម្លៃទៅលើប្រទេសកម្ពុជាជាប្រទេសមួយដែលមានប្រសាទនៅកំណើនសេដ្ឋកិច្ចមួយដែលខ្ពស់បំផុតនៅក្នុងតំបន់អាស៊ីដែរហើយជាពិសេស ADB បានប្រើពាក្យថ្មីដល់សម្រាប់ប្រទេសកម្ពុជាថាកម្ពុជាជាក្លាសេដ្ឋកិច្ចថ្មីនៅអាស៊ីក្លាសេដ្ឋកិច្ចគេតែងតែនៅឃើញដល់កូរ៉េខាងត្បូងតៃវ៉ាន់ហុងកុងសិង្ហបុរីអីជាដើមអាយុដំមានការលើកឡើងថាយើងមិនទាន់ដល់ដូចប្រអប់បន្តមួយចំនួនផងអាយុដំខ្ញុំចង់ដឹងថាសម្រាប់អាយុដំទទួលយកការវិតម្លៃនេះទេហើយអាយុដំយល់ថាយ៉ាងម៉េចបានបាទជាការពិតពាក្យថាក្លាសេដ្ឋកិច្ចនេះគឺបានន័យថាពាក្យច្រើនគេមើលទៅលើទី1កំណើនខ្ពស់បាទហើយកំណើននឹងខ្ពស់ហើយវានៅបានយូរប៉ុន្តែទី2គឺពេលដែលមានកំណើននឹងក៏ដោយគឺត្រូវតែជីវភាពនិងសុខភាពប្រជាជនត្រូវតែល្អប្រសើរជាងមុនបាទ
ហើយអ្វីដែលយើងមើលឃើញសម្រាប់ប្រទេសកម្ពុជាយើងនេះគឺថាដូចខ្ញុំបានជំរាបចឹងថាក្នុង20ឆ្នាំពីទស្សវត្សកន្លងទៅយើងរក្សាបានប្រហែលជា 7.7% បាទអញ្ចឹងបានថាកំណើនយើងនេះគឺយើងអាចរក្សាបានខ្ពស់ណានៅក្នុងយើងធៀបជាមួយប្រទេសជិតខាងក៏ខ្ញុំគិតថាកម្ពុជាយើងប្រហែលជាខ្ពស់ជាងគេក្នុងរយៈពេល2ទស្សវត្សនេះដែលរក្សាបានកំណើនខ្ពស់ចេះបាទប៉ុន្តែដើមហ្នឹងពាក់ព័ន្ធជាមួយនឹងជីវភាពនិងសុខភាពរបស់ប្រជាជននេះក៏យើងឃើញថានៅក្នុងរយៈពេល10ឆ្នាំកន្លងទៅនេះឬក៏ក្នុងរយៈពេល2ទស្សវត្សកន្លងទៅនេះយើងឃើញថាទាំងជីវភាពទាំងសុខភាពទាំងចំណូលរបស់ប្រជាជនគឺមានការកើនឡើងច្រើនណាស់ហើយអ្វីដែលយើងឃើញនោះគឺយើងឃើញថាកម្ពុជាយើងបានបង្កើតឡើងនៅគេហៅថាវណ្ណៈកណ្ដាលមួយវណ្ណៈកណ្ដាលមួយបាទដែលมันមានកម្រៀតគ្នាខ្លាំងបាទដែលវណ្ណៈកណ្ដាលនេះគឺជាវណ្ណៈមួយដែលសំខាន់ណាស់សម្រាប់ក្នុងការក្នុងសេដ្ឋកិច្ចព្រោះថាគាត់ជាអ្នកមានគាត់ទិញហើយគាត់ប្រើប្រាស់អីហើយប៉ុន្តែសម្រាប់វណ្ណៈកណ្ដាលនេះកាលណាយើងបង្កើតបានរត់តែធំគឺសេដ្ឋកិច្ចការទិញការដូរអីនេះគឺថាវាអាចនឹងដំណើរការទៅបានល្អបាទអញ្ចឹងអ្វីដែលយើងធ្លាប់ឃើញថាយើងទៅពី10ឆ្នាំមុនអីនេះគឺកន្លែងខ្លះទៅផ្ទះបើផ្ទះស្លឹកឬក៏ផ្ទះបាងស័យឥឡូវគឺបានខ្លាយទៅជាផ្ទះថ្មមានទឹកមានភ្លើងមានផ្លូវទាំងអស់បាទអញ្ចឹងហើយខ្ញុំគិតថាជាការវិតម្លៃរបស់ ADB ពាក់ព័ន្ធជាមួយនឹងគេហៅថាខ្លាកម្ពុជាជាខ្លាសេដ្ឋកិច្ចថ្មីនេះជាការត្រឹមត្រូវបាទដែលយើងទទួលយកបានហើយយើងនឹងបន្តរក្សានៅកំណើននេះទៀតហើយខ្ញុំចង់ជំរាបដែរថាធនាគារពិភពលោកក៏គេបានចាត់យើងជាប្រទេសមួយនៅក្នុងចំណោមប្រទេស6ដែលគេហៅថាឯកតកកកំណើនបាទ Olympian of Growth បាទគួរឲ្យចាប់អារម្មណ៍ไอดอมបើខ្ញុំសួរไอดอมថាប្រទេសកម្ពុជានៅពេលដែលគេនិយាយគេនឹកឃើញដល់កម្ពុជាគេនឹកឃើញដល់អតីតកាលដែលជាប្រទេសមួយធ្លាប់មានសង្គ្រាមរ៉ាំរ៉ៃជាពិសេសគឺក្នុងរបបប្រល័យពូជសាសន៍កម្ពុជាចេញមក79ឥឡូវមកដល់បច្ចុប្បន្នไอดอมបើខ្ញុំចង់សួរไอดอมមួយទៅថាតើក្នុងអំឡុងពេលជាង30ឆ្នាំមកដល់ពេលនេះការវិវត្តសេដ្ឋកិច្ចរបស់ប្រទេសកម្ពុជានាពេលបច្ចុប្បន្នไอดอมគិតថាកម្ពុជាយើងបានធ្វើកសាងប្រទេសជាតិមួយមានការផ្លាស់ប្ដូរឬក៏រីកចម្រើនផ្នែកវិស័យសេដ្ឋកិច្ចមួយដ៏ឆាប់រហ័សទេឬក៏ថាវាធម្មតាទេយើងរយៈពេល30ឆ្នាំមកយើងត្រូវវិវត្តអញ្ចឹងไอดอมបាទខ្ញុំចង់នេះបន្តិចបើយើងគិតថាពីចេញពីរបបប្រពតមកប្រពតមកនេះគឺប្រហែលជាមិនទាន់ត្រូវទេបាទពីព្រោះយើងចប់ចេញចាក់79ចេញពីរបបផ្នែកក្រហមនេះមកនេះពីព្រោះខ្ញុំវាសយដោយសារខ្ញុំកើតមុនផ្នែកក្រហមអញ្ចឹងឆ្លងកាត់របបផ្នែកក្រហមដែរបាទបាទចេញមក79រហូតមកដល់ឆ្នាំ1998គឺយើងនៅមានសង្គ្រាមស៊ីវិលឡើយបាទបានថាប្រទេសក្នុងប្រទេសយើងនៅមានការវាយគ្នាអញ្ចឹងអ្វីដែលជាការរកបានចំណូលរបស់ជាតិនេះអ្វីដែលយើងផលិតបាននេះគឺភាគច្រើនគឺយើងយកទៅទប់ស្កាត់នៃការវិលត្រឡប់របស់បោកផ្នែកក្រហមមកវិញបាទហើយនឹងបាទដើម្បីប៉ុន្តែខ្ញុំគិតថាបើយើងវាយតម្លៃជាការវត្តសេដ្ឋកិច្ចនេះយើងគួរគិតមើលពីឆ្នាំ1998នៅពេលដែលគោលនយោបាយឆ្នះឆ្នះរបស់សម្ដេចនាយកជួរបានដាក់ចេញទៅហើយបាននាំមកនៅសន្តិភាពទូទាំងប្រទេសបាទនៅពេលនោះរហូតដល់ពេលនេះគឺយើងគិតតែ20ឆ្នាំបាទ20ឆ្នាំ20ឆ្នាំ2000បាទ20ឆ្នាំអញ្ចឹងនៅក្នុង20ឆ្នាំនេះបើយើងធៀបជាមួយនឹងណា20ឆ្នាំមុនយើងឃើញថាវាខុសគ្នាឆ្ងាយណាស់បាទខុសគ្នាឆ្ងាយណាស់98យើងសេដ្ឋកិច្ចយើងគឺអត់មានស្អីទេគឺចំណូលយើងចំនួននោះគឺប្រហែលជាខ្ញុំតាខ្ញុំចាំប្រហែលជា3-400លានដុល្លារទេចំណូលរដ្ឋបាទឥឡូវយើងគិតមើលឆ្នាំ18នេះការប៉ាន់ស្មានគឺប្រហែលជា4.7ពាន់លានបាទ
ហើយទន្ទឹមនេះគឺបើយើងគិតពីរឿងផសសសម្រាប់មនុស្សម្នាក់នោះគឺរដ្ឋតែទៀតទៀតហើយចំណោះនោះបាទ100 150ប្រហែល200ដុល្លារប៉ុណ្ណឹងឯងបាទអញ្ចឹងខ្ញុំគិតថា20ឆ្នាំនេះជាលបឿនគឺយើងលឿនបាទយើងលឿនហើយយើងអាចរក្សាបាននៅលបឿននេះក៏មិនមែនជារឿងធម្មតាសម្រាប់ប្រទេសមួយដូចជាប្រទេសយើងនេះ20ឆ្នាំដល់បច្ចុប្បន្នអាយដាមចុងក្រោយនេះបទសម្ភាសន៍របស់ខ្ញុំចង់ឲ្យអាយដាមបង្ហាញអារម្មណ៍ក្នុងនាមអាយដាមជាអនុរដ្ឋលេខាធិការក្រសួងសេដ្ឋកិច្ចជាមន្ត្រីសេដ្ឋកិច្ចហើយជាមន្ត្រីខ្ពស់មួយសម្រាប់ប្រទេសកម្ពុជាយើងជាអនាគតជាពិសេសអាយដាមមានក្តីប្រាថ្នាចង់ឃើញសេដ្ឋកិច្ចកម្ពុជាបែបណាដែរហើយអាយដាមចង់ឃើញការចូលរួមរបស់ប្រជាពលរដ្ឋខ្មែរទាំងបញ្ញវន្តទាំងអស់ជាពិសេសសម្រាប់អាយដាមផ្ទាល់សម្លឹងឃើញសេដ្ឋកិច្ចខ្មែរចង់ឃើញបែបណាដែរសម្រាប់ក្នុងទស្សនវិស័យអាយដាមក្នុងនាមជាអនុរដ្ឋលេខាធិការក្រសួងសេដ្ឋកិច្ចអាយដាមជឿជារួមអ្វីដែលយើងចង់ឃើញសេដ្ឋកិច្ចឲ្យទៅមុខទៀតនេះគឺជាការពិតយើងចង់ឲ្យសេដ្ឋកិច្ចយើងបានថាឥឡូវនេះគឺយើងនៅក្នុងកម្រិតគេហៅថាបឋមណាហើយពីមុននៅក្នុងបឋមឥឡូវនេះយើងឈានដល់កម្រិតមួយដែលគេហៅថា capital intensive គឺក៏កម្រិតដែលត្រឹមឧស្សាហកម្មពឹងផ្អែកទៅលើជំនាញពឹងផ្អែកទៅលើមូលធនណាទៅលើបច្ចេកវិទ្យាអញ្ចឹងនៅថ្ងៃមុខសម្រាប់យើងគឺយើងចង់ឲ្យបានសេដ្ឋកិច្ចមួយដែលវាមានលក្ខណៈវិពុតកម្មយើងមិនមែនថាចង់ចេញពីវិស័យកាត់ដេរនេះទាំងស្រុងទេប៉ុន្តែយើងចង់ឃើញវិស័យកាត់ដេរនេះឈានទៅកម្រិតមួយទៀតបាទកម្រិតមួយទៀតកម្រិតខ្ពស់ជាងនេះអាចមានតម្លៃបន្ថែមខ្ពស់ជាងនេះបាទទន្ទឹមនឹងក៏យើងចង់ឃើញឧស្សាហកម្មផ្សេងទៀតគឺជាឧស្សាហកម្មអេឡិចត្រូនិកឧស្សាហកម្មបង្គុំឬក៏ស្អីនេះឲ្យមកបន្ថែមទៀតច្រើនហើយទន្ទឹមនឹងក៏យើងថានៅក្នុងវិស័យសេវាវិស័យសេវានេះក៏ជាវិស័យមួយដែលសំខាន់ដែរដែលសម្រាប់ជាកំណើនសេដ្ឋកិច្ចរបស់យើងអញ្ចឹងវិស័យធនាគារវិស័យធនារបរងនៅវិស័យទេសចរក៏យើងឃើញយើងចង់ឲ្យថាមានការរីកចម្រើនខ្ពស់តទៅទៀតរីករលាស់តទៅទៀតជាអនាគតបែរថាវាជាវាទៅជាគេហៅថាអង់គ្លេសគេហៅថា knowledge economy ខ្មែរយើងគេហៅថាសេដ្ឋកិច្ចពុទ្ធិបាទការចង់ឃើញរបស់ឯកឧត្តមគិតថាកម្ពុជាយើងនឹងអាចដើរទៅដល់នោះទេធ្វើបានទេធ្វើបានអរគុណឯកឧត្តមដែលបានចំណាយពេលវេលាផ្ដល់បទសម្ភាសន៍ដល់ទូរទស្សន៍ Night TV នៅថ្ងៃនេះលោកលានជាទីមេត្រីខ្ញុំសូមជម្រាបថាឯកឧត្តមផាន់ផូឡាគឺជាអនុរដ្ឋលេខាធិការក្រសួងសេដ្ឋកិច្ចអរគុណជាថ្មីម្ដងទៀតឯកឧត្តមដែលបានផ្ដល់បទសម្ភាសន៍ដល់ទូរទស្សន៍ Night TV ជម្រាបលាឯកឧត្តម